Mình tay đó. Sao chán ai ấy nhỉ? Tăng bị điên là hôn mà đo lấy lưỡi mắt cây là hôn. Hẹp thóng mà, xả lãnh cây mến. Hóp hồn. Có hả? Bạn chẳng lưỡi mắt cây tại ai chả? Play you tell. มีการได้บ้องคิมสมัยพ่อมาเลยខ្ញុំដាច់បាយពីមួយថ្ងៃនេះហើយដាល់សុំទៀងសុំលុយគេទាំងបាយក៏អត់បានដែរចាំហងចាំសុំអ្នកនាងជួយខ្ញុំផងចាចាចាំផ្លែនោះខ្ញុំយកមកឲ្យណាចាំតិចបងអើយណាយកទៅហូបណាហូបឆ្អែតមកណែយកទៅវិញណាដឹងអត់ហូបសាច់ទាំងដុំទាំងដុំអញ្ចឹងធ្វើឲ្យយើងឡើងខ្លាញ់កើនឹងការរីទៀតហើយអាចឲ្យធ្វើឲ្យយើងកើជំងឺដាច់សរសៃឈាមក្នុងបេះដូងទៀតណាប៉ែតថាហូបខ្លាញ់ច្រើនអញ្ចឹងវាអត់ល្អឯងមើលខ្ញុំនេះមើលទៅដូចជាពួកនៅធូរធារដែរប៉ុន្តែអាការហូបចុកគឺសូន្យហ្មងបងនៅតែហូបខ្លាំងអញ្ចឹងទៀតណាប្រយ័ត្នស្លីមមិនខ្លាចជិះហូបកធាត់100គីឡូទៅបានមិនដឹងរបៀបទទួលទានចំណីអាហារទេនេះសិផៅគេនិយាយពីការអប់រំសុខភាពនិងចំណីអាហារយកទៅមើលទៅបានហើយខ្ញុំទៅដូចជានឹងហូបឈប់មើលកាតសិនហ្នឹងហើយហ្នឹងហើយអូខេណាធ្វើឈប់ឈប់ឈប់មើលកាតមើពួកនឹងឲ្យស្រួលអត្តលេខក៏ខ្ញុំត្រូវឲ្យហេជុំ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 សុំមើកាតណែលោកខ្ញុំជាគ្រូពេទ្យណាត្រូវចូលពិនិត្យអ្នកជំងឺនៅខាងក្នុងហើយយ៉ាងម៉េចមិនឲ្យខ្ញុំចូលអេអត់ខ្វល់ពីថាលោកគ្រូពេទ្យឬមិនគ្រូពេទ្យទេខ្ញុំសុំពិនិត្យកាតឆ្លាតណាស់ពីកាតប៉ុណ្ណឹងសុំជាគ្រូពេទ្យហើយនៅមិនមែនកាតចឹងទេណែមកណែនេះមើកាតគេ
ឃើញហ៎ឯងខុសគ្នាហ៎នេះបានកាតគេពិតប្រកបហើយលោកកាតខ្លាយខ្លាយចង់មកបន្លំខ្ញុំហ៎ខ្ញុំមិនតន់ឈួតទេណាមិនគ្នាយើងទេចឹងហ៎ខកណាទៅពួតទេហ៎ឯងពួតទេនេះពួតខុសគេខុសឯងនេះឯងណាចុះនងវិញចុះនងវិញខេតោះចុំអណាយកអាទៅណាហើយចូលបន្ទប់ទឹកជួអញភ្លែតទៅឆ្នាំផង